Toàn cho người dân toàn được một tiếng ngày nay dân sang từ nghiệp bọn dân kinh dị ông pi project nè bạc lấy được c project mình để than gì ông pi cầm rô nó bỏ bộ kì một bỏ bộ quận một bỏ quận ok nhưng chẳng miền chmu pi cứ Lita hay là Thomas Lita là Thomas chẳng thể nói là Lita nó còn cầm rô còn ấy kế hay Thomas nó còn mình cầm rô ấy kì nè ta chập ráo nó nè qu'est-ce que tu comptes faire après la licence ta nè đang thua với bắt đầu bị tao thua ban à สัญญาบัตรนะเรียก licence นะโอเคต้องสัญญาบัตร je vais faire un master en gestion et spectacle et toi ខ្ញុំនឹងទៅរៀនតយក master តើតើនឹងអាអ្វីដែលខ្ញុំបានរៀនហើយហ្នឹងឲ្យចុះឯងវិញ moi j'ai réédité un an aux États-Unis pour parfaire mon anglais โอเคខ្ញុំនឹងទៅរៀនមួយឆ្នាំទៀតនៅអាមេរិកដើម្បីឲ្យភាសាអង់គ្លេសរបស់ខ្ញុំកាន់តែល្អ ensuite oui.J'ai l'intention de montrer mon entreprise. Hay mon petit ខ្ញុំចង់ពង្រីកអាមុខរបរខ្ញុំមានអំណងពង្រីកអាក្រុមហ៊ុនដែលខ្ញុំមានហ្នឹងណាទៅមុខទៀតអូខេ Tu comptes mettre ton compte de tout de suite? អ្នកឯងមានថាអ្នកឯងជឿជាក់នៅអ្វីដែលឯងកំពុងតែធ្វើហ្នឹងមែនទេ Oui. Je vais développer mon projet pendant que j'aurai.Je serai aux États-Unis. Thật là khi nhóm đang Happy World, cầm rung của nhóm là khi nhóm miễn Mình lòng bê để khi nhóm tới sạc xá nơi Bạc, nơi bật tế hàm rệnh Mà tôi phê quá, cho nãy trong thời kia chung Bé Je travaille sur une applique en ce moment À lần nữa khi nhóm bán thua nơi khi nhóm cầm rung rồi À lần nữa khi nhóm bán thua càng nơi cầm rung rồi J'ai encore beaucoup de travail Et je dois trouver des financements MaisJe suis confiante. Alors, nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faire des choses. Nous avons un peu de temps à faireជឿនមែនតើដែលធ្វើគាត់រវល់មែនតើក្នុងការងាររបស់គាត់ហ្នឹងហើយដើម្បីគាត់សំលួយមកបើកអាក្រុមហ៊ុនឯគាត់ក៏និយាយខាងលើនេះអូខេឲ្យយល់ស្អីយើងណាតោះ ce sera un applique gratuit ណាវាគឺជាគម្រោងដែលឥតគិតថ្លៃមែនណាអុយមានហ្នឹងហើយវាឥតគិតថ្លៃទេ mais je ne dirai pas ce que c'est តែខ្ញុំមិនប្រាប់ឯងថាវាជាអ្វីទេអូខេ ce sera la surprise វាគឺជាទោះខ្ញុំចង់ឲ្យឯងប្រាប់អើអូខេអញ្ចឹងមានន័យថាអាអាភ្លីកនេះគឺអត់ប្រាប់ថាវាជាអាភ្លីកអីគេទេគេចង់ឲ្យមើលភ័ក្រគេញាក់ច្អាប់អ្នកប្រាប់ផ្អើណាគេប្រាប់ហើយណា De connaissance ce sera forcément de trac sur la gastronomie តាអ្នកឯងដឹងអត់ថាវានឹងប្រសើរនៅតើទៅនឹង sur la gastronomie នេះតើនឹងចំណីអាហារហ្នឹងណាវានឹងប្រសើរសម្រាប់ការតើនឹងចំណីអាហារឯបៀងមកឆែណាហែកុំណែល្អហែឯងនិយាយនឹងត្រូវហែទីនឺមើកូនេសប៉ាអង្កូអាសេបៀងណែឯងស្គាល់ខ្ញុំបានតិចមែនតើណាអាលេជូដូទូលេសប៊ីសអូខេអញ្ចឹងឯងនៅនឹងសោះឯងខ្ញុំទៅណាអូខេអញ្ចឹងអ្នកតើទៅនឹងអានេះកាសូនេមីអាចចំណុចនេះអ្នកអស់គ្នាអាចអត់សូវយល់ប៉ុន្តែគេចង់និយាយថាអាខាងលើនេះអាតូម៉ាសវិសួរនេះណាសូសូកាសអ៊ីនអាប់លីកេសិនរាត្វីណាពីនេះថាអាតូម៉ាស់ហ្នឹងវាចង់ប្រាប់ថាអ្នកឯងដឹងអត់អាលើហ្នឹងតាក់ទងនឹងអាកាសូដូមីហ្នឹងគេជួយចិត្តច្រើនណាគេសម្ដៅលើអាសកិច្ចការច្រើនបើមិនជិះវាបើកហាងតាក់ទងទៅនឹងអាកាសូដូមីហ្នឹងគឺវាដាក់ជាមានថាហាងអាហារតាមចាមផ្លូវកប៉ិចកប៉ុកមានអាទិសមានអីហ្នឹងបើមិនយើងចាប់បានបើកវាហ្នឹងទៅវាអាចធ្វើគេចាប់អារម្មណ៍អញ្ចឹងអានេះវាដាក់ថា Eh bien មានថាត្រូវហើយ Eh bien ណា mon chéri mon cher ណាអត់អីទេមិនសម្លាញ់ណាឯងនៅស្គាល់ខ្ញុំនៅតិចណាមានថាអ្វីដែលវាពុំធ្វើហ្នឹងគឺមិនមែនធ្វើតែកតឹងនឹងអាកាសូណូមីហ្នឹងទេអូខេវានឹងធ្វើអីផ្សេងវាចង់បង្ហាញអាមិត្តភ័ក្ដិវាអូតូម៉ាស់ហ្នឹងឲ្យភ្ញាក់ផ្អើលនៅថ្ងៃដែលវាបើកហាងហ្នឹងអូខេអញ្ចឹងនេះគឺជាកិច្ចសន្ទនារវាងតូម៉ាស់ហើយនឹងលីតាដែលនិយាយអំពីគម្រោងនៅថ្ងៃអនាគតរបស់គាត់អូខេ OK, chẳng những chọc bằng này, merci pour d'être avec nous.